នុស្សយើងភាគច្រើនហ្នឹងចូលចិត្តប្រើពាក្យថាព្រំលិខិតទៅម៉េចព្រំលិខិតហ្នឹងចាឲ្យយើងមកបែកគ្នាឬក៏ព្រំលិខិតទៅម៉េចឲ្យយើងព្រាត់ប្រាស់កូនប្រពន្ធអីចឹងតើយើងជឿថាមានព្រះព្រំមួយអតិទេពមួយចាជោគវាសនារបស់យើងថាត្រូវណែឯងត្រូវឡើងថ្នោតណែឯងត្រូវរត់ម៉ូតូឌុបណែឯងត្រូវធ្វើរដ្ឋមន្ត្រីអីចឹងទៅប្រពន្ធលោកថាមិនមែនព្រះណាជាអ្នកចាទេគឺអំពើដែលយើងធ្វើហ្នឹងជាអ្នកកំណត់តម្លៃរបស់យើងឧទាហរណ៍ថាបើគាត់លួចគេហៅគាត់ថាជាចោរហើយជោគវាសនាគាត់អាចត្រូវគេវាយឬក៏ជាប់គុកចឹងទៅបើគាត់រៀនសូត្រគាត់នឹងក្លាយជាអ្នកចេះដឹងហើយមានការងារល្អមានប្រាក់ខែច្រើនចឹងជោគវាសនារបស់គាត់បានដោយសារការប្រឹងប្រែងរបស់គាត់ចឹងទៅអញ្ចឹងព្រះអង្គមិនឲ្យតម្លៃថាអ្នកណាមានឥទ្ធិពលលើជីវិតរបស់យើងហើយចាវាសនារបស់យើងថាត្រូវឡើងថ្នោតត្រូវរត់ម៉ូតូឌុបទេអំពើរបស់យើងដែលបានសាងទាំងនៅក្នុងអតីតទាំងនៅក្នុងបច្ចុប្បន្នហ្នឹងឧទាហរណ៍ថាអ្នកខ្លះធ្វើអំពើល្អហើយកើតក្នុងតកោខ្ពងខ្ពស់ប៉ុណ្ណឹងសំពីបុណ្យហ្នឹងល្អកើតក្នុងតកោខ្ពងខ្ពស់កណ្ណបណ្ណកម្មបច្ចុប្បន្នហ្នឹងវាប៉ោឡែដើរផឹកស៊ីស្រីញីអូនបងអត់ប្រឹងរៀនប្រឹងសូត្រវាទៅជាធ្លាក់ខ្លួនទៅអញ្ចឹងអតីតវិជ្ជមានបច្ចុប្បន្នអវិជ្ជមានដល់លទ្ធផលទៅជាអវិជ្ជមានអញ្ចឹងហើយអញ្ចឹងជីវិតនេះវាស្ថិតនៅលើអំពើរបស់យើងជាអ្នកកំណត់ជោគវាសនារបស់យើងព្រះសម្មាសម្ពុទ្ធព្រះអង្គដូរពីឥទ្ធិពលរបស់អតិទេពមកជាឥទ្ធិពលរបស់អំពើរបស់យើងផ្ទាល់ដូរពីព្រំលិខិតមកកម្មលិខិតវិញអំពើដែលយើងបានសាងនឹងជាអ្នកកំណត់ជោគវាសនាឲ្យខ្លួនឯងអរគុណច្រើនវិទ្យាសាស្ត្រហ្នឹង 90% ជាងនៃការព្រួយបារម្ភរបស់យើងហ្នឹងជារឿងប្រឌិតឡើងដោយចិត្តខ្លួនឯងឯងវាអត់កើតឡើងតាមការព្រួយបារម្ភឯងប្រចិត្តហ្នឹងជួយចិត្តប្រមូលនិមិត្តបង្កើតរឿងអនាគតស្មៃនិយាយលេងថាវាជាណោមខ្មោចពីអនាគតមកលងយើងក្នុងពេលបច្ចុប្បន្នតិចចេះទៅតិចចុះទៅតិចកូនមានគ្រោះថ្នាក់ទៅតិចគេមិនសងលុយទៅតិចមានបញ្ហានេះទៅតិចមានបញ្ហានោះទៅព្រោះវាជាប្រមូលមកតែប៉ុន្តែរឿងហ្នឹងវាអត់ទាន់កើតឡើងទេវាអាចដែរភាគរយវាអាចកើតឡើងតិចតួចប៉ុន្តែមកពីចិត្តហ្នឹងมันមានភាពរឹងមាំដើម្បីហ៊ានប្រឈមមុខនឹងរឿងអនាគតដែរចេះតែព្រួយបារម្ភចេះតែចង់ឲ្យអនាគតហ្នឹងល្អដូចខ្លួនចង់បានតែអ្នកណាក៏ចង់បានរឿងល្អដែរក្នុងថ្ងៃបច្ចុប្បន្ននេះក្នុងថ្ងៃអនាគតក្តីប៉ុន្តែភិកច្រើនចិត្តល្ងងនឹងវាចេះតែដេកភ័យដេកព្រួយបង្កើតរឿងនិមិត្តរឿងអាក្រក់អាក្រក់ហ្នឹងមកបន្លាចខ្លួនឯងវាធម្មតាដំណើរជីវិតយីថ្ងៃស្អែកយើងមិនដឹងថាយើងជួបអីទេអញ្ចឹងស្មាចង់ឲ្យយើងប្រាប់ខ្លួនឯងថាបើថ្ងៃស្អែកមានរឿងយើងចង់បានល្អទេប៉ុន្តែថ្ងៃស្អែកយីមានរឿងល្អក្តីមិនល្អក្តីយើងដាស់ស្រ័យទៅធ្វើម៉េចជីវិតនឹងវាអញ្ចឹងវាមានពេលខ្លះជួបរឿងល្អវាមានពេលខ្លះជួបរឿងមិនល្អប៉ុន្តែសំខាន់ថ្ងៃហ្នឹងត្រូវប្រាប់ខ្លួនឯងថាអ្វីដែលគួរធ្វើត្រូវធ្វើថ្ងៃហ្នឹងឲ្យហើយការងារណាត្រូវ
បំពេញត្រូវបំពេញភារកិច្ចកតបកិច្ចទួលនទីជាស្អីធ្វើឲ្យហើយហើយញញឹមសប្បាយចិត្តថាអ្វីដែលអញគួរធ្វើថ្ងៃហ្នឹងអញបានធ្វើរួចហើយហើយបងថ្ងៃស្អែកជួបរឿងអីដោះស្រាយរឿងហ្នឹងទៀតហើយបើដោះបានប្រមាណយើងព្រមទទួលយកប៉ុណ្ណឹងតែអាហ្នឹងបានយើងមិនសូវការទុកខ្លាំងហើយបើមិនចឹងទេខ្មោចព្រាយបិសាចពីអនាគតហ្នឹងនឹងមកលងបន្លាចលួចប្លន់សេចក្តីសុខរបស់យើងក្នុងពេលបច្ចុប្បន្នអញ្ចឹងយើងចាំថាអ្វីដែលយើងព្រួយនោះភាកច្រើនមិនកើតតាមការព្រួយនោះទេប៉ុន្តែវាបានដុតបំផ្លាញសេចក្តីសុខក្នុងពេលបច្ចុប្បន្នអញ្ចឹងហ៊ានរឹងមាំប្រាប់ខ្លួនឯងថាយើងចង់បានល្អថ្ងៃស្អែកប៉ុន្តែបើជួបរឿងល្អមិនល្អយើងត្រូវតែហ៊ានប្រឈមមុខដោះស្រាយអនុមោទនាខ្ញុំកណ្ណាសូមថ្វាយបង្គំព្រះធរានធរៈគ្រប់ព្រះអង្គចរន្តពុញ្ញញោមពុទ្ធបរិស័ទទាំងអស់ថ្ងៃនេះខ្ញុំកណ្ណាថាពៀបនឹងលើកយកប្រធានបទមួយអំពីជីវិតនិងពធថាតើជីវិតនឹងត្រូវការពធនឹងយ៉ាងម៉េចហើយពធនឹងមានសារៈសំខាន់សម្រាប់ជីវិតយ៉ាងដូចម្ដេចដោយសារមនុស្សម្នាក់ម្នាក់នឹងមានទុកកង្វល់ក្នុងចិត្តនឹងច្រើនណាស់ខ្ញុំគិតថាវាសំសែបន្តិចសិនបាទម្នាក់ម្នាក់នឹងមានរឿងរ៉ាវទាំងអ្នកមានទាំងអ្នកក្រទាំងអ្នកទូចទាំងអ្នកធំខ្ញុំគិតជួបមនុស្សគ្រប់ស្រទាប់អ្នកដែលក្រពិបាករលួយម្បានហ្នឹងក៏ពិបាកតាមក្រហ្នឹងទៅឯដល់អ្នកមានយើងមើលទៅថាវាមានលួយកាក់មិនខ្វះហើយហ្នឹងវាមានរឿងຕົកផ្សេងទៅទៀតអ្នកដែលមិនសូវមានលួយកាក់ហ្នឹងមើលទៅថាគេបានសក់ណាស់ដល់ទៅពេលទៅទើបដឹងថាអូយមានຕົកច្រើនពេលខ្លះហ្នឹងសង្កត់ច្រើនជាងអ្នកមិនសូវមានហ្នឹងផងណាខ្ញុំគិតថាសុំសែបន្តិចណាចឹងទើបខ្ញុំគិតថាភាពពិចារណាមើលទៅហើយសិក្សារៀនសូត្រនៅក្នុងត្រៃបិដកពីព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធនឹងឃើញថាព្រះធម៌របស់ព្រះអង្គនឹងមានឥទ្ធិពលជាឱសថសម្រាប់ផ្សះផ្សាជួយព្យាបាលសេចក្តីទុក្ខតាមផ្លូវចិត្តរបស់មនុស្សតាំងពីតិចទៅព្រះសម្មាសម្ពុទ្ធនឹងរៀនមនុស្សឲ្យរៀបចំអិរិយាបថរស់នៅនឹងឲ្យបានសមរម្យត្រឹមត្រូវនឹងតាំងពីដំបូងទៅព្រះអង្គឲ្យយើងចេះជួយចែករំលែកដល់គ្នាទៅវិញទៅមកចេះស្រឡាញ់គ្នាចេះរាប់អានគ្នាមិនគុំគួនមិនស្អប់មិនច្នៃដំបូងគេបំផុតនោះព្រះអង្គឲ្យយើងចេះចែករំលែកចេះធ្វើទានពាក្យហ្នឹងវាមើលទៅដូចជាសាមញ្ញហើយងាយណាស់អ្នកខ្លះគូ
មិនបានរៀនសូត្រធម៌អាអីក៏គេចេះធ្វើទៀននឹងបានច្រើនដែរហើយមិនមែនត្រឹមតែនៅស្រុកយើងទេនៅស្រុកគេមិនកាន់ពុទ្ធសាសនាក៏គេធ្វើទៀនច្រើនអឺជួនកាលគេធ្វើត្រូវជាងយើងទៀតក៏មានដែរនៅប្រទេសអ្នកមានអ្នកមានអីក៏គេជួយដល់ប្រទេសដែលក្រីក្រឬក៏អ្នកមានឧទាហរណ៍ថាមហាសិទ្ធិបៀលហ្គេតប្រធានក្រុមហ៊ុន Microsoft ឬក៏ប្រធាន Facebook នេះ Mark Zuckerberg នេះក៏គាត់ជួយដែរស្រុកខ្មែរយើងក៏បានលុយជំនួយពីបៀលហ្គេតនឹងច្រើនដែរយើងមើលទៅការធ្វើទៀននឹងដូចជាសាមញ្ញងាយប៉ុន្តែបើតាមការពិតទៅវាជាឱសថមួយជួយឲ្យយើងផ្សះផ្សាចិត្តយើងឲ្យគិតរឿងល្អឲ្យគិតរឿងត្រជាក់ឲ្យគិតរឿងជួយសង្គ្រោះផ្ទុយពីការកំណាញ់ចំណែនលូបលួនចង់បានតាមម្នាក់ឯងតែអានឹងក៏អាចជាមូលហេតុនាំឲ្យការទុកមួយដែរឧទាហរណ៍ថាយើងប្រៀបធៀបឃើញគេហើយយើងចេះតែចង់បានដូចគេហើយវាចង់ហើយវាមិនបានវាកើតទុកមិនមែនថាមិនឲ្យរៀនសូត្រពីគេទេរៀនសូត្រចុះប៉ុណ្ណាអ្នកខ្លះហ្នឹងមានហើយហ្នឹងមើលគេអាមានជាងចំណែនគេអញ្ចឹងទៅអ្នកមានលមមនឹងមើលគេអ្នកមានខ្ពស់ជាងអញ្ចឹងវាអត់បានសុខវាអត់ចេះព្រមទទួលនឹងតាមសមត្ថភាពដែលយើងមានហ្នឹងអឺតាមក្បួនវិទ្យាសាស្ត្រខ្ញុំគិតថាភាពធ្លាប់អានអត្ថបទស្រាវជ្រាវរបស់វិទ្យាសាស្ត្រគេថាបើមានអារម្មណ៍ស្មុគស្មាញ stress ពេកទេឲ្យដើរចេញមកក្រៅមកហើយចែកទានជួយសង្គ្រោះឃើញគេពិបាកតិចជួយអីចឹងទៅអារម្មណ៍វាដូរពីអារឿងស្មុគស្មាញមករឿងជួយសង្គ្រោះអ្នកដតីឃើញគេសុបាយឃើញគេរួចផុតពីទុក្ខទៅយើងក៏បានសុបាយទៅដែរអាហ្នឹងក្បួនវិទ្យាសាស្ត្រគេប្រាប់អញ្ចឹងខ្ញុំកណាថាអោគិតទៅធរអាហើយនឹងវិទ្យាសាស្ត្រហ្នឹងមើលទៅអ្នកវិទ្យាសាស្ត្រហ្នឹងរកឃើញក្រោយធរទេមើលទៅក្រោយពុទ្ធទេអឺពុទ្ធសំដែងថាអ្នកធ្វើទៀនហ្នឹងអឺមានគេស្រឡាញ់មានគេចូលចិត្តច្រើនហើយបានផលមកវិញហ្នឹងអឺរស់ស៊ីក៏ចេះតកកមានបានអីមកអញ្ចឹងទៅអាហ្នឹងបើប្រៀបធៀបនឹងយើងព្រោះស្រូវវិញឧទាហរណ៍ថាយើងមានស្រូវពូជមកល្អីអញ្ចឹងហើយយើងយកទៅព្រោះក្នុងស្រែយើងមើលទៅថាពូជហ្នឹងវាអស់ពិតមែនប៉ុណ្ណាវាបានទ្របមកវិញវាបានផលមកវិញច្រើនខ្ញុំគណៈសូមអធិស្ឋានមើលសង្ខេបលោកមានបញ្ហាសំឡេងអីបាទ